ជំរាបសួរអតិថិជនលោកតាទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំសូមធ្វើការបង្ហាញពីវិធីបញ្ចូលទឹកប្រាក់ចេញពីគណនី ABA ចូលទៅក្នុងគណនីលោកតាដោយដំបូងសូមចូលទៅផ្នែកខ្ញុំបាទបន្ទាប់មកចូលទៅកាន់ផ្នែកកាបូបរបស់ខ្ញុំបាទហើយចូលទៅកាន់ផ្នែកបញ្ចូលទឹកប្រាក់ដោយលោកអ្នកសូមធ្វើការជ្រើសរើសលើកាតធនាគារដោយជ្រើសរើសយក ABA Bank បាទបន្ទាប់មកបញ្ចូលនៅទឹកប្រាក់ឡើងវិញគឺជាចំនួនទឹកប្រាក់ដែលលោកអ្នកបាន transfer ពី ABA របស់លោកអ្នកទៅកាន់ ABA របស់លោកតាបាទបញ្ចូល2ដងបន្ទាប់មករើសពេលវេលាបញ្ចូលគឺម៉ោងដែលលោកអ្នកបាន transfer លុយទៅឲ្យ account លោកតាបាទបន្ទាប់មកធ្វើការទុករូបភាពនៅលើសញ្ញាបូកមួយនេះដោយជ្រើសរូបភាពពីក្នុងរូបភាពដែលអ្នកបាន save ទុកและរូបភាពនេះផងដែរគឺយើងអាចយកបានពីក្នុងគណនី ABA របស់លោកអ្នកបន្ទាប់ពីអ្នកធ្វើការ transfer លុយចូលទៅក្នុងគណនី ABA របស់លោកតារួចរាល់ហើយកន្លែងនេះលោកអ្នកគ្រាន់តែចុចពីលើនោះហើយយកពាក្យមើលបន្ថែមយកពាក្យទាញយកជា PDF ជាការស្រេចហើយបើកវាមកហើយ save វាទុកជារូបភាពដើម្បីយកទៅ upload ចូលទៅក្នុងគណនីលោកតាបាទធ្វើដូចនេះបាទនេះគឺជារូបភាពដែលអ្នកអាចយកទៅដាក់នៅកន្លែង upload បានបន្ទាប់មកសូមបន្តចូលទៅដាក់ពាក្យថាដាក់ស្នើគឺជាការស្រេចបាទបន្ទាប់មកទៀតដើម្បីធ្វើការឆែកមើលឡើងវិញនៅចំនួនទឹកប្រាក់នៅក្នុងគណនីរបស់លោកអ្នកគឺលោកអ្នកអាចចូលតាមវីដេអូនេះបានឬក៏លោកអ្នកអាចមើលព័ត៌មានលម្អិតបន្ថែមពីការចំណូលចំណាយផ្សេងៗនៅក្នុងគណនីរបស់លោកអ្នកបានផងដែរបាទដើម្បីងាយស្រួលក្នុងការតាមដានលុយក្នុងគណនីរបស់លោកអ្នកបាទសូមអរគុណ